បានសូមជម្រាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ការទស្សនាវីដេអូបង្រៀនរបស់សាលា Master IT នៅក្នុងវីដេអូនេះយើងនឹងធ្វើការសិក្សាអំពី illustration នៅក្នុង insert tab នៃកម្មវិធី Microsoft Excel 2019 តើអ្វីទៅជា illustration នៅក្នុងកម្មវិធី Microsoft Excel តើនៅក្នុង illustration មាន command ឬក៏ tool អ្វីខ្លះបាទអញ្ចឹងដើម្បីឲ្យកាន់តែច្បាស់នោះខ្ញុំនឹងធ្វើការបើកកម្មវិធី Microsoft Excel ពន្យល់បងប្អូនតែម្ដងបាទអញ្ចឹង illustration គឺស្ថិតនៅក្នុង insert tab អញ្ចឹងដើម្បីចូលទៅក្នុង illustration បានបងប្អូនចុចទៅលើ insert tab នេះមកបងប្អូនចុចលើវាមួយបាទនេះគឺជា illustration គឺជាក្រុមមួយដែលស្ថិតនៅក្នុង insert tab នៅក្នុង illustration គឺមាន command ឬក៏ tool ជាច្រើនទៀតនៅក្នុងហ្នឹងមានដូចជា picture shape icon 3D model smart art និង screenshot បាទបន្ទាប់ពីបងប្អូនធ្វើការស្វែងយល់ថាតើអ្វីទៅជា illustration ហើយនៅក្នុង illustration មាន command ឬក៏ tool អ្វីខ្លះហើយខ្ញុំនឹងធ្វើការចាប់ផ្ដើមពន្យល់បងប្អូនពី tool ឬក៏ command មួយតែម្ដងបាទអញ្ចឹងទី1តើតទៅនឹង picture បាទអញ្ចឹង picture នេះគឺជាកន្លែងសម្រាប់ធ្វើការបញ្ចូលរូបភាពចូលមកក្នុងកម្មវិធី Microsoft Excel ហើយនៅក្នុង picture នេះគឺមានចំនួន2ទី1គឺ this device ទី2គឺ online picture បាទអញ្ចឹងកន្លែងនេះបើសិនជាបងប្អូនចុចលើពាក្យថា this device នេះជ្រើសរើសចូលជម្រើសទី1នេះមានន័យថាបងប្អូនធ្វើការយករូបភាពចេញពី computer របស់បងប្អូនផ្ទាល់តែម្ដងបាទអញ្ចឹងចុចលើពាក្យថា this device មកបាទហើយបងប្អូនធ្វើការជ្រើសរើសឬក៏ស្វែងរកនៅរូបភាពដែលបងប្អូនចង់បើកអញ្ចឹងឧទាហរណ៍ខ្ញុំធ្វើការស្វែងរកនៅរូបភាពរបស់ខ្ញុំបាទខ្ញុំបើករូបភាពមួយនេះមកបងប្អូនធ្វើការ select ទៅលើរូបភាពដែលបងប្អូនចង់បើកហើយចុចយកពាក្យថា insert បាទចុច insert មកវានឹងធ្វើការបញ្ចូលរូបភាពនេះឲ្យបងប្អូនតែម្ដងហើយតកតងទៅនឹងរូបភាពនេះបងប្អូនអាចធ្វើការពង្រួមវាបងប្អូនដាក់ឲ្យចំផ្នែកជ្រុងនេះមកធ្វើការពង្រួមបាទហើយបងប្អូនចុចមកឆ្វេងទាញវាបាទអញ្ចឹងតកតងទៅនឹងការទាញរូបភាពនេះបងប្អូនដាក់ឲ្យចំជ្រុងនេះមកដើម្បីទាញកុំឲ្យខូចទ្រង់ទ្រីនៃរូបភាពបើសិនជាបងប្អូនធ្វើការទាញនៅផ្នែកខាងលើដាក់ចេញស្ទះព្រួយមកពីលើក្រោមបែបនេះបាទដល់ពេលដែលបងប្អូនធ្វើការទាញវានឹងធ្វើឲ្យខូចទ្រង់ទ្រីនៃរូបភាពរបស់បងប្អូនបាទអញ្ចឹងកន្លែងនេះបងប្អូនត្រូវដាក់ឲ្យចំជ្រុងបាទជ្រុងខាងឆ្វេងនេះខាងឆ្វេងក៏បានខាងស្ដាំក៏បានខាងក្រោមផ្នែកខាងស្ដាំនេះក៏បានឬក៏ជ្រុងផ្នែកខាងឆ្វេងនេះក៏បានដែរបាទកុំឲ្យតែទាញនៅផ្នែកខាងឆ្វេងបែបនេះឬក៏ផ្នែកខាងស្ដាំបែបនេះបាទឬក៏លើក្រោមបែបនេះក៏អាចខូចដែរបាទដូចគ្នាហើយបងប្អូនអាចធ្វើការបង្វិលវាបាទដាក់ឲ្យចំសញ្ញាព្រួយនេះមកដើម្បីធ្វើការបង្វិលអញ្ចឹងដើម្បីបង្វិលឲ្យវាបញ្ឈរត្រង់បាទបងប្អូនចុច shift ឲ្យជាប់មកបាទឬក៏បង្វិលមកផ្នែកខាងនេះបងប្អូនចុច shift មកវានឹងបញ្ឈរត្រង់តែម្ដងបាទអញ្ចឹងចំពោះរូបភាពនៅពេលដែលបងប្អូន select គឺមាន menu format មួយបាទប៉ុន្តែបើសិនជាបងប្អូនអត់ធ្វើការ select ទៅលើរូបភាពទេវាអត់ចេញ menu format ទេបាទអញ្ចឹងមានន័យថា menu format នេះគឺគេប្រើសម្រាប់ធ្វើការកែប្រែតាក់ទងទៅនឹង cell នេះបានអញ្ចឹងបងប្អូនអាចធ្វើការដាក់ style នៅរូបភាពនេះបាទតាមការចង់បានបាទដាក់នៅ border មានន័យថាពណ៌ជំវិញបាទបងប្អូននឹងដាក់ border ពណ៌ជំវិញនេះមកហើយអាចដាក់ weight ទំហំឲ្យរៀងធំបន្តិចមកបាទឬក៏បងប្អូនអាចធ្វើការលេង style បន្ថែមទៀតបងប្អូនអាចធ្វើការស្រែកជាបន្ថែមបាទនេះគឺតកតងទៅនឹងការយករូបភាពពីកុំព្យូទ័ររបស់បងប្អូនតតែម្ដងបាទហើយមួយទៀតគឺតកតងទៅនឹងការយករូបភាពបាទ online picture មានន័យថាគឺជាការយករូបភាពចេញពីអ៊ីនធឺណិតបើសិនជាបងប្អូនអត់ធ្វើការបើកអ៊ីនធឺណិតទេបាទអញ្ចឹងឧទាហរណ៍ខ្ញុំធ្វើការបិទអ៊ីនធឺណិតនេះនៅពេលដែលខ្ញុំចុចទៅលើ online picture បាញ់មិញគឺវាចេញបែបនេះអញ្ចឹងនៅពេលដែលបងប្អូនចុចលើពាក្យថា work offline អញ្ចឹងវាឲ្យបងប្អូនធ្វើការទៅទាញយករូបភាពចេញពីកុំព្យូទ័ររបស់បងប្អូនដូចគ្នាបាទអញ្ចឹងកន្លែងនេះបើសិនជាបងប្អូនចង់ធ្វើការទាញយកនៅរូបភាពចេញពីអ៊ីនធឺណិតបងប្អូនត្រូវធ្វើការបើកនៅអ៊ីនធឺណិតនេះសិនបាទបន្ទាប់មកខ្ញុំចុចទៅលើ illustration ចុចទៅ picture online picture បាទចុចលើវាមួយបាទអញ្ចឹងវានឹងចេញបែបនេះបងប្អូនអញ្ចឹងបងប្អូនអាចធ្វើការស្វែងរកនៅរូបភាពណាមួយដែលបងប្អូនចង់បានឬក៏អាចស៊ើចនៅផ្នែកខាងលើអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់បានផ្លែប៉ោមអញ្ចឹងខ្ញុំវាពីថា apple បាទហើយបន្ទាប់មកបងប្អូន enter អញ្ចឹងវានឹងទៅស្វែងរកនៅផ្លែប៉ោមឲ្យបងប្អូនបាទអញ្ចឹងឧទាហរណ៍ខ្ញុំចង់បានរូបភាពមួយនេះអញ្ចឹងខ្ញុំធ្វើការចុចមកឆ្វេង select ទៅលើវាមួយហើយចុចវាថា insert បាទអញ្ចឹងវានឹងធ្វើការបញ្ចូលរូបភាពនេះឲ្យខ្ញុំដូចគ្នាបាទអញ្ចឹងបងប្អូនអាចធ្វើការបង្រួមវាបាទអញ្ចឹងចំពោះរូបភាពយកពីអ៊ីនធឺណិតនេះក៏មាន menu format សម្រាប់ការប្រែតាក់ទងទៅនឹងរូបភាពនេះដូចគ្នាដែរបាទនេះគឺតាក់ទងទៅនឹងការទាញយករូបភាពបាទបន្ទាប់មកខ្ញុំធ្វើការបញ្យល់បងប្អូនពី save វិញម្ដងបាទ save នេះគឺជា object
ឬក៏រូបរាងផ្សេងៗដែលមានស្រាប់នៅក្នុងកម្មវិធី Microsoft Excel គ្រាន់តែបងប្អូនធ្វើការ select ហើយយកវាមកគូរបាទអញ្ចឹងឧទាហរណ៍ខ្ញុំចង់បាន save មួយនេះចុះបាទអញ្ចឹងខ្ញុំចុចទៅលើ save មួយនេះបាទជាលក្ខណៈសាន់ព្រះអាទិត្យចុចមកឆ្វេងលេខ1បន្ទាប់វានឹងចេញសញ្ញាបូកបែបនេះបាទជាសញ្ញាបូកបែបនេះអញ្ចឹងដើម្បីធ្វើការគូរនៅ save ដែលខ្ញុំចង់បានហ្នឹងបងប្អូនចុចមកឆ្វេងឲ្យជាប់បាទចុចមកឆ្វេងជាប់អញ្ចឹងនៅពេលដែលបងប្អូនកំពុងតែចុចមកឆ្វេងជាប់នេះបើសិនជាបងប្អូនចុច shift មានន័យថាវាធ្វើការរក្សាទ្រង់ទ្រាយនៃ save នឹងដូចដើមបាទគឺវាបែកទ្រង់ទ្រាយទេតែបើសិនបងប្អូនអត់ចុច shift បាទអត់ចុច shift ទេគឺវានឹងបែកទ្រង់ទ្រាយទៅតាមអ្វីដែលបងប្អូនគូបាទហើយបើសិនជាបងប្អូនចុច control បាទ control គឺនៅផ្នែកឆ្វេងជាងខាងក្រោមគេបងអស់នៃ keyboard នៅពេលបងប្អូនចុច control គឺវារីកទាំងសងខាងតែម្ដងបាទប៉ុន្តែវាអត់រក្សាទ្រង់ទ្រាយដើមវាទេបាទអញ្ចឹងដើម្បីឲ្យវារីកសងខាងហើយរក្សាទ្រង់ទ្រាយដើមបងប្អូនចុច control ហើយជាមួយនឹង shift បាទចុច2នឹងឲ្យជាប់អញ្ចឹងវារីកសងខាងបាទរីកសងខាងតែម្ដងហើយឲ្យបែកទ្រង់ទ្រាយរបស់វាទេបាទបន្ទាប់មកបងប្អូនធ្វើការប្រឡែងនៅម៉ៅមុនបាទប្រឡែងម៉ៅហើយបានប្រឡែង shift control នឹងតាមក្រោយបាទបន្ទាប់បងប្អូនឲ្យធ្វើការទាញហើយនៅពេលធ្វើការពង្រីក save បងប្អូនត្រូវចុច shift បើសិនជាបងប្អូនអត់ចុច shift ទេពេលព្រីកគឺវាខូចទ្រង់ទ្រាយដើមរបស់វាដែរបាទអញ្ចឹងបងប្អូនចុច shift ជាប់ដើម្បីធ្វើការពង្រីកហើយចំពោះ save ដូចគ្នាដែរបាទចំពោះ save គឺវាមានម៉ណុយ format មួយសម្រាប់ឲ្យបងប្អូនធ្វើការកែប្រែទាក់ទងទៅនឹង save មួយនឹងដែរបងប្អូនឲ្យធ្វើការផ្លាស់ប្ដូរនៅពណ៌ផ្នែកខាងក្នុងបាទហើយនឹងផ្លាស់ប្ដូរនៅផ្នែកពណ៌ផ្នែកខាងក្រៅបានដូចគ្នាបាទហើយបងប្អូនឲ្យធ្វើការលេងនៅ style បាទកន្លែង preset នេះហើយដាក់សំហោលបាទចាំងបងប្អូនឲ្យធ្វើការតេស្តមើលហើយមួយទៀតបងប្អូនឲ្យធ្វើការបង្វិលបាទដាក់ចំសញ្ញាព្រួយនេះមកបងប្អូនអាចចុចមកឆ្វេងបង្វិលវាបានបាទអាចបង្វិលវាបានហើយបងប្អូនក៏លេខមើលកន្លែងនេះគឺមានពណ៌លឿងបាទសញ្ញាពណ៌លឿងបែបនេះដើម្បីឲ្យបងប្អូនធ្វើការពង្រីកពង្រួមបងប្អូនចុចមកឆ្វេងលើវាជាប់មកបាទធ្វើការព្រីកបាទឲ្យវាចេញជាទ្រង់ទ្រាយបែបនេះបាទឬក៏បែបនេះតាមការចង់បានរបស់បងប្អូនបាទអញ្ចឹងឧទាហរណ៍ថាខ្ញុំនៅពេលដែលខ្ញុំ select ទៅលើ save នេះហើយបងប្អូនមិនបាច់ចាំចូលទៅ insert យក save នេះម្ដងទៀតទេបាទអញ្ចឹងអាចយូរអញ្ចឹងនៅពេលដែលបងប្អូន select ទៅលើ save នេះហើយនៅពេលដែលបងប្អូនកំពុងតែចូលលើ menu format មួយនេះបាទកំពុងតែចូលលើ menu format នេះគឺវាមាន save កន្លែងនេះឲ្យបងប្អូនស្រេចបាទអញ្ចឹងបងប្អូនចុចទៅលើហ្នឹងដើម្បីទៅជ្រើសរើស save ណាមួយដែលបងប្អូនចង់បានទៀត save មួយនេះចុះបាទអញ្ចឹងខ្ញុំចង់បានមួយនេះទៅពេលខ្ញុំគូខ្ញុំត្រូវចុច shift ឲ្យជាប់បាទដើម្បីគូបាទបងប្អូនប្រឡែងមកហើយបានប្រឡែង shift តាមក្រោយបាទដើម្បីកុំឲ្យខូចទ្រង់ទ្រាយរបស់វាហើយបងប្អូនដាក់ចេញហើយបងប្អូនអាចធ្វើការសេរី brick room វាទៅបាទហើយកន្លែងនេះសញ្ញាពណ៌លឿងនេះបងប្អូននឹងហើយអាចធ្វើការ brick room ឲ្យតូចឬធំបាទនេះគឺទាក់ទងទៅនឹងការប្រើប្រាស់នៅ save មានន័យថាគឺជារូបរាងឬក៏ object ដែលមានស្រាប់នៅក្នុងកម្មវិធី Microsoft Excel ដើម្បីបងប្អូនធ្វើការគូរដើម្បីឲ្យចេញរូបរាងតាមដែលបងប្អូនចង់បានបាទអញ្ចឹងមួយទៀតទាក់ទងទៅនឹង icon បាទ icon នេះគឺជាកន្លែងសម្រាប់ឲ្យបងប្អូនធ្វើការទាញយកនៅ icon អញ្ចឹងកន្លែងនេះគឺវាមានពីរករណីដែរបើសិនជាបងប្អូនធ្វើការបិទនៅអ៊ីនធឺណិតនេះបាទអញ្ចឹងខ្ញុំបិទអ៊ីនធឺណិតនេះចោលសិននៅពេលដែលខ្ញុំចុចទៅលើ icon នេះខ្ញុំចុចលើវាមួយគឺវាចេញបែបនេះអញ្ចឹងបើសិនវាចេញបែបនេះបងប្អូនចុចទៅលើពាក្យថា work offline នេះមានន័យថាបងប្អូនទៅយក icon របស់បងប្អូននៅទីតាំងណាមួយនៅក្នុងកុំព្យូទ័ររបស់បងប្អូនបាទបងប្អូនអាច select លើ icon ណាមួយហើយចុច insert មកវានឹងបញ្ចូល icon នៅក្នុងកម្មវិធី Microsoft Excel នេះឲ្យបងប្អូនតែម្ដងបាទអញ្ចឹងបើសិនជាខ្ញុំមានអ៊ីនធឺណិតខ្ញុំអាចធ្វើការទាញយកពីអ៊ីនធឺណិតអញ្ចឹងខ្ញុំបើកអ៊ីនធឺណិតរបស់ខ្ញុំសិនបាទអញ្ចឹងបើសិនជាខ្ញុំមានអ៊ីនធឺណិតនៅពេលដែលខ្ញុំចុចទៅលើ icon នេះហើយខ្ញុំអាចទៅទាញយក icon ពីអ៊ីនធឺណិតបញ្ចូលនៅក្នុងកម្មវិធី Microsoft Excel របស់ខ្ញុំបានអញ្ចឹងកន្លែងនេះបងប្អូនអាចធ្វើការ search នៅ icon ណាមួយដែលបងប្អូនចង់បានអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់បាន icon ជាលក្ខណៈបាល់បាទរូបបាល់អញ្ចឹងខ្ញុំវាពីថា ball បន្ទាប់ខ្ញុំធ្វើការ select ទៅលើ icon ណាមួយដែលខ្ញុំចង់បានអញ្ចឹងខ្ញុំចុចទៅលើមួយនេះហើយចុចវាថា insert បាទបងប្អូនចុចទៅលើ insert នេះមកបាទអញ្ចឹងវានឹងធ្វើការបញ្ចូលនៅ icon របស់ខ្ញុំបាទគឺនៅផ្នែកក្រោមនេះបាទអញ្ចឹងខ្ញុំទាញមកខាងលើសិនបាទអញ្ចឹងបងប្អូនអាចធ្វើការពង្រីករួមបាទនៅ icon នេះបាទហើយ icon នេះគឺមានម៉ណុយ format នេះបងប្អូនមួយដូចគ្នាបាទដើម្បីឲ្យបងប្អូនធ្វើការកែប្រែទាក់ទងទៅនឹង icon មួយនេះបាទអញ្ចឹងកន្លែងនេះបងប្អូនអាចដាក់ graphic field នេះមានន័យថាដាក់ពណ៌ក្នុងឲ្យរូបបាល់នេះបាទហើយនេះគឺជាពណ៌ផ្នែកខាងក្រៅឲ្យរូបបាល់នេះបាទបងប្អូនអាចធ្វើការកែប្រែបន្ថែមទៀតបានបាទអញ្ចឹងបន្តមកគឺទាក់ទងទៅនឹងទាក់ទង 3D model បាទ
អញ្ចឹងកន្លែង 3D model នេះគឺជាកន្លែងសម្រាប់ឲ្យបងប្អូនធ្វើការទាញយករូបជាលក្ខណៈ 3D បាទអញ្ចឹងទី1គឺតើតទៅនឹង from file ហើយមួយទៀតគឺតើតទៅនឹង from online source បាទអញ្ចឹងខាងលើនេះគឺមានន័យថាបងប្អូនធ្វើការយករូបជាលក្ខណៈ 3D ពីអ៊ីនធឺណិតរបស់បងប្អូនតែម្ដងបាទអញ្ចឹងខ្ញុំចុចទៅលើពាក្យថា from file នេះមកនៅពេលដែលបងប្អូនចុចលើវាបើសិនជាបងប្អូនមានរូបជាលក្ខណៈ 3D បងប្អូនអាចធ្វើការ select ទៅលើរូប 3D របស់បងប្អូនហើយចុច insert មកវានឹងធ្វើការបញ្ចូលនៅរូប 3D នេះឲ្យបងប្អូនហើយអញ្ចឹងបើសិនជាបងប្អូនចង់ធ្វើការទាញយកពីអ៊ីនធឺណិតបងប្អូនចុចលើវាហើយយកវាថា 3D model នេះដែរប៉ុន្តែយកវាថា from online source នេះវិញបាទចុចខាងក្រោមនេះវិញចុចលើវាទៅបាទអញ្ចឹងកន្លែងនេះបងប្អូនអាចធ្វើការ search នៅផ្នែកខាងលើនេះអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់បានរូបផ្កាមួយចាខ្ញុំដាក់ថា flower ហើយបងប្អូន enter បាទអញ្ចឹងបងប្អូនអាចទៅស្វែងរកនៅផ្កាណាមួយដែលបងប្អូនចង់បានបាទអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់បានផ្កាមួយនេះចាបាទបងប្អូនចុចលើវាមួយបន្ទាប់បងប្អូនចុចទៅលើពាក្យថា insert នេះបាទអញ្ចឹងវានឹងធ្វើការបញ្ចូលនៅរូប 3D នេះឲ្យខ្ញុំហើយខ្ញុំអាចធ្វើការបរិចវាហើយបងប្អូនអាចធ្វើការពវល់បាទដាក់ឲ្យចំសញ្ញាព្រួយនេះមកធ្វើការពវល់វាបាទជាបងប្អូនអាចធ្វើការពវល់តាមការចង់បានរបស់បងប្អូនហើយកន្លែងនេះបងប្អូនអាចធ្វើការពវល់នៅផ្នែកព្រួយផ្នែកខាងលើនេះបាទអញ្ចឹងបងប្អូនចុចពវល់វាទៅតាមការចង់បានរបស់បងប្អូនបាទហើយបងប្អូន select ទៅលើវាគឺមាន format មួយដូចគ្នាបាទហើយកន្លែងនេះបើសិនជាបងប្អូនចុចទៅលើពាក្យថា pen and zoom នេះវានឹងចេញសញ្ញានេះឲ្យបងប្អូនមួយបាទដើម្បីបងប្អូនចុចទាញវាបាទនៅពេលបងប្អូនចុចលើសញ្ញាបូកនេះហើយទាញចុចក្រោមគឺវានឹងធ្វើការព្រមនៅផ្កានេះនៅពេលបងប្អូនទាញឡើងលើចេះវានឹងធ្វើការពង្រីកតែម្ដងបាទហើយបងប្អូនអាចចុចសេរីវាបាទឲ្យចង់បង្ហាញទៅត្រឹមណាតាមការចង់បានរបស់បងប្អូនឬក៏បងប្អូនចង់បានតម្រង style បាទផ្នែកខាងលើនេះ style បែបណាតាមការចង់បានរបស់បងប្អូនបាទអញ្ចឹងឧទាហរណ៍ខ្ញុំចង់បានតម្រងបែបនេះចុះខ្ញុំចុចទៅលើវាមួយបាទអញ្ចឹងវានឹងចេញតាមតម្រងដែលខ្ញុំចង់បាននេះហើយបាទអញ្ចឹងនេះគឺតកតងទៅនឹង 3D model បាទអញ្ចឹងមួយទៀតតកតងទៅនឹង smart art អញ្ចឹង smart art នេះគឺជាកន្លែងឲ្យបងប្អូនធ្វើការជ្រើសរើសជាតម្រងលក្ខណៈរចនាសម្ព័ន្ធ relationship picture ដាក់រូបភាពរបស់បងប្អូនបាទអញ្ចឹងឧទាហរណ៍ថាខ្ញុំចុចទៅលើ smart art ហ្នឹងអញ្ចឹងវានឹងចេញ dialog box ឲ្យបងប្អូនមួយអញ្ចឹងកន្លែង all ស្ដាប់ទៅលើ list លោដល់ office នេះបាទអញ្ចឹងទី1គឺតកតងទៅនឹង list មានន័យថាគឺជាបញ្ជីបាទអញ្ចឹងវានឹងចេញតម្រងជាលក្ខណៈបញ្ជីរបស់ឲ្យបងប្អូនហើយមួយទៀតមាន process បាទ process នេះសំដៅទៅលើដំណើរការពីណាទៅណាហើយ cycle នេះជាលក្ខណៈដំណើរការរង្វិលជុំ hierarchy ជាលក្ខណៈរចនាសម្ព័ន្ធ relationship ទំនាក់ទំនងពីណាទៅណាហើយ matrix ជាលក្ខណៈតកតងទៅនឹងរូបមន្ត matrix ទៅសេរូបមន្ត matrix ជាដើមហើយមួយទៀត pyramid ជាលក្ខណៈទ្រង់ទ្រាយរូប pyramid ហើយ picture បាទសំដៅទៅការដាក់ជាលក្ខណៈរូបភាពបាទហើយមួយទៀតមានដូចជា office.com ជាដើមបាទអញ្ចឹងកន្លែងនេះបើសិនជាខ្ញុំចង់បានតម្រងណាមួយខ្ញុំចុចវាមកឧទាហរណ៍ថាខ្ញុំយកតម្រងជាលក្ខណៈរចនាសម្ព័ន្ធមួយនេះចុះបាទអញ្ចឹងខ្ញុំចុចលើ hierarchy ហើយជ្រើសរើសតម្រងរចនាសម្ព័ន្ធណាមួយដែលខ្ញុំចង់បានឧទាហរណ៍ខ្ញុំយកមួយនេះចុះបន្ទាប់បងប្អូនចុចលើពាក្យថា OK បាទចុច OK នេះមកជាខ្ញុំលុបការនេះចេញសិនបាទអញ្ចឹងវានឹងចេញតម្រងជាលក្ខណៈរចនាសម្ព័ន្ធអញ្ចឹងបងប្អូនអាចធ្វើការវាបញ្ចូលបាទតកតងទៅនឹងរចនាសម្ព័ន្ធបែងចែកទៅតាមមុខតំណែងនេះអញ្ចឹងឧទាហរណ៍ថាខាងលើនេះជា top manager អញ្ចឹងចុះបាទបងប្អូនវា top manager អញ្ចឹងទៅបាទបន្ទាប់មកខាងក្រោមនេះ vice president អញ្ចឹងទៅបាទកន្លែងនេះជា vice president ដែរអញ្ចឹងទៅបាទហើយខាងក្រោមបងប្អូនអាចដាក់ជាលក្ខណៈ staff បាទអាហ្នឹងគឺជាតម្រងរចនាសម្ព័ន្ធបងប្អូនអាចធ្វើការបែងចែកទៅតាមមុខតំណែងតាមជាន់ថ្នាក់បាទនេះគឺតកតងទៅនឹងការបញ្ចូល smart art ស្មើទៅការដាក់ជាលក្ខណៈរចនាសម្ព័ន្ធលក្ខណៈជារូបភាពជាលក្ខណៈគឺបងប្អូនតម្រៀបជាលក្ខណៈ list បញ្ជីជាដើមបាទអញ្ចឹងមួយទៀតតកតងទៅនឹងការ screenshot បាទ screenshot នេះមានន័យថាធ្វើការ screenshot ឬក៏ថតនៅអ្វីដែលមាននៅក្នុងកុំព្យូទ័ររបស់បងប្អូនបញ្ចូលនៅក្នុងកម្មវិធី Microsoft Excel នេះបាទអញ្ចឹងឧទាហរណ៍ថាខ្ញុំធ្វើការបើកកម្មវិធី Microsoft Excel នេះមួយហើយនិងកម្មវិធី PowerPoint នេះមួយបាទអញ្ចឹងខ្ញុំចង់ធ្វើការ screenshot នៅកម្មវិធី PowerPoint ដែលខ្ញុំបានបើកនេះបាទដាក់នៅក្នុងកម្មវិធី Microsoft Excel នេះបាទអញ្ចឹងបងប្អូនត្រូវធ្វើការបើកកម្មវិធី PowerPoint នេះមុនសិនបាទបន្ទាប់មកបងប្អូនធ្វើការបើកដាក់កម្មវិធី Microsoft Excel ពីលើហ្នឹងបាទបន្ទាប់មកបងប្អូនចុចទៅលើពាក្យថា screenshot
យកវាថា screen clipping នេះមកបាទអញ្ចឹងវាចេញឲ្យបងប្អូនបន្តតែម្ដងដោយសារតែកម្មវិធី PowerPoint គឺនៅបាទខាងក្រោយកម្មវិធី Microsoft Excel នេះបន្តតែម្ដងបាទបងប្អូនចុចទៅលើនេះក៏បានបាទវានឹងធ្វើការ screenshot នៅកម្មវិធី PowerPoint នេះឲ្យតែម្ដងបាទអញ្ចឹងខ្ញុំសាកលុបវាចេញសិនអញ្ចឹងបើសិនជាបងប្អូនអាចចុចកន្លែងនេះក៏បានដែរ screen clipping នេះមកចុចលើវាបាទបន្ទាប់មកវានឹងចេញបែបនេះបងប្អូនអញ្ចឹងបងប្អូនអាចចុចមកឆ្វេងបាទចុចទៅចំជ្រុងផ្នែកខាងលើនេះមកចុចមកឆ្វេងជាប់ទាញវាមកបាទដើម្បីធ្វើការថតឬក៏ screenshot ហើយកម្មវិធី PowerPoint ដាក់នៅក្នុងកម្មវិធី Microsoft Excel នេះបានបាទឬក៏បងប្អូនចង់ធ្វើការ screenshot បាទ screenshot នៅអេក្រង់កុំព្យូទ័រនេះបាទអញ្ចឹងបងប្អូនត្រូវដាក់ screen កុំព្យូទ័រនឹងឲ្យអត់តបើកកម្មវិធីណាផ្សេងទេបាទបន្ទាប់មកបងប្អូនធ្វើការបើកកម្មវិធី Microsoft Excel បាទខាងក្រោមនេះបើកកម្មវិធី Microsoft Excel នេះមកបាទហើយបងប្អូនចូលទៅកម្មវិធី Microsoft Excel ហើយចូលទៅបាទ screenshot បាទចុចលើវាថា screen clipping នេះមកបាទចុចលើវាបាទអញ្ចឹងវានឹងចេញទៅដល់អេក្រង់កុំព្យូទ័ររបស់បងប្អូនតែម្ដងបាទបន្ទាប់មកបងប្អូនចុចមកឆ្វេង select ទៅលើអេក្រង់តែមួយនេះមកបាទអញ្ចឹងវានឹងធ្វើការ screenshot នៅលើអេក្រង់កុំព្យូទ័ររបស់បងប្អូនចូលនៅក្នុងកម្មវិធី Microsoft Excel នេះបង្កើតជារូបភាពឲ្យបងប្អូនតែម្ដងបាទអញ្ចឹងចំពោះវីដេអូដែលខ្ញុំធ្វើការបញ្ជាក់បងប្អូនទាក់ទងទៅនឹងការប្រើប្រាស់គ្រប់ illustration ខ្ញុំបាទសូមបញ្ចប់ប៉ុណ្ណឹងសង្ឃឹមថាបងប្អូនអាចអនុវត្តវាបានបាទសូមអរគុណ